រាយការណ៍បន្តទៅលើគ្រូថ្មី Menu ជាខាងអតីតកីឡាកររបស់ក្រុមបៃតងក្រហម Manchester United រីយ៉ូហ្វឺដាណាល់និងផូស្កូលបាននិយាយរីកលពីភាពខ្វះខាតនៃការដឹកនាំនិងកម្រងនៅក្នុងក្រុម Manchester United បន្ទាប់ពីពួកគេធ្លាក់ចាញ់ពីពានរង្វាន់ UEFA Champions League ក្រោម្វ័យជើងរបស់ក្រុមអេតេជាមួយនឹងក្របាល់បញ្ចូលទីដោយខ្សែការពារលូឌីបန်ធ្វើឲ្យក្រុមអត្រេទិកូទទួលបានជ័យជម្នះដោយលទ្ធផលសរុបទាំងពីរជើង2-1យោងទៅតាមការលើកឡើងរបស់អតីតខ្សែការពារកុនដាសរបស់ក្រុម Manchester United រីយ៉ូហ្វឺដាណាល់បាននិយាយអំពីភាពខកខានរវ ជាវាស្មៅនៃការប្រគួននយោទេក៏ប៉ុន្តែជារបៀបនៃការដឹកនាំរបស់លោកប្រធាននិកនឹងឌីโกសាម៉ាណេរីយ៉ូហ្វឺដេណាន់បានថ្លែងប្រាប់ទៅកាន់ BT Sport ថាភាពខុសផ្លេចគ្នារវាងក្រុមទាំងពីរគឺក្រុមអត្រីទីកូម៉ាត្រីតមានកីឡាករដែលគួរឲ្យទុកចិត្តដែរអាចធ្វើវ័យបាននៅគ្រប់យ៉ាងដែរអ្នកចាត់ការទូទៅបានស្នើសុំពួកគេយល់អំពីការងារនៅលើដែនរបស់ពួកគេហើយពួកគេក៏បានធ្វើការរួមជាក្រុមដោយឡែកក្រុមមួយទៀតគឺ Manchester United ពួកគេរងចាំមុនគ្នាថាតើនរណាគួរធ្វើរឿងនេះនរណាគួរធ្វើរឿងនោះពួក ក្នុងឯការប្រគួតនេះបានទេវាគឺជាពេលលិភឆ្លាតវៃគេឡះកុំនៀមនៀមហើយប្រហែលមានរបៀបធ្វើការខុសៗគ្នា ស by... ੈតធីជៀង200នាក់ចាប់អារម្មណ៍ទៅឃីឆែលស៊ីទៅឃីឆែលស៊ីមានអ្នកវិនិយោគរហូតដល់ជៀង200នាក់ដែលចាប់អារម្មណ៍ចង់ទៅក្លឹបមួយនេះមិនថ្ងៃផុតកំណត់នៃការដេញថ្លៃនៅក្នុងថ្ងៃសប្តាហ៍ទី18ខែមីនាឆ្នាំ2022នេះបើយើងទៅតាមកាសែត Delimel ជៀងនេះទៅទៀតទៅឃីឆែលស៊ីក៏កំពុងតែស្នើឲ្យអ្នកដែលចាប់អារម្មណ៍ផ្ដោតការលើកតិច្ចរិទ្ធរបស់ពួកគេនៅពីក្រោយការផ្ដោះជូនេសនិងរបាយការណ៍លំអិតអំពីប្រវត្តិនៃអ្នកវិនិយោគទាំងអស់ចាំពិតដែលមានការព្រួយបារម្ភចេញថ្ សម្រាប់ពេលនេះអ្នកអភិវឌ្ឍអចលនៈត្របចក្រភពអង់គ្លេសលោកណេនឌីម្ចាស់ក្លឹបកីឡាបេស្បល LA Dodgers <coughs> ហើយលោកទុកបេហ៊ីនិងអ្នកចំនួនចក្រភពអង់គ្លេសសឺម៉ាទីនប្រូតុងត្រូវបានគិតថាគឺជាគូប្រជែងទីលូវធ្ងន់បំផុតនៅក្នុងការទិញយកក្រុមតូខីឆែលស៊ីទោះបីជាយ៉ាងណាក៏ដោយក្រុមហ៊ុនក៏សម្បនមួយទៀតមកពី Arabit Saudi គាត់ចាប់អារម្មណ៍ផងដែរហើយត្រូវបានគេរាយកថាបានដាក់សំណើរหัสដတ်ទៅ2.7លានផោនឬស្មើនឹង3.5លានដុល្លារដើម្បីទាញយកក្លឹបដែលកំពុងតែជួបវិបត្តិមួយនេះមហាសាធិរុស្ស៊ីកំពុងជាប់តន្តកម្មលោកโรម៉ានអប្រាមូវីចចង់បានប្រាក់ប្រហែល3000លានផោនឬ7.4000លានដុល្លារដើម្បីលក់ក្លឹបទៅឃីឆាស៊ីក៏ប៉ុន្តែលោកនឹងមិនទទួលបានប្រាក់ណាមួយពីការលក់នេះនោះទេដោយសារតែការបង្កាត់ទ្រព្យសម្បត្តិរបស់លោកពីសํานាក់រដ្ឋាភិបាលចក្រភពអង់គ្លេស Man U អស្ចលជាតិពាននៅក្នុងរយៈពេល5ឆ្នាំជាប់ជប់គ្នាការធ្លាក់ចេញពីពាន UEFA Champions League បានធ្វើឲ្យក្រុម Manchester United ទទួលបានកំណត់ត្រាដកអក្រក់មួយនោះគឺ5ឆ្នាំចុងក្រោយមិនស្គាល់រួចជាតិពានរង្វាន់តង់តាសក្នុងវិជ្ជញធ្លាក់នៃពាន UEFA Champions League នេះក្រុម Manchester United លេងនៅក្នុងដីខ្លួនឯងបានចាញ់ក្រុម Atletico Madrid នៅក្នុងលទ្ធផល1-0ខណៈដែលកាលពីចាញ់ទី1កន្លងតើពួកគេបានលេងស្មើគ្នាមួយទល់នឹងមួយនេះមានន័យថាក្រុម Man U បានធ្លាក់ចេញត្រឹមវគ្គ16ក្រុមចុងក្រោយនេះហើយនឹងអស់ឱកាសលេងប្រជែងពីរង្វាន់ UEFA ក្នុងរដូវកាលនេះផងដែរដោយសារតែវិលខ្លាចជាកំណត់ត្រា5រដូវកាលមកហើយដែល Manchester United មិនឈ្នះពានរង្វាន់ណាមួយតតតែសោះបើនិយាយអំពីពានរង្វាន់ UEFA Champions League វិញវាចាញ់ធ្លាក់ Manchester United មានកំណត់ត្រាអនណាដោយ15ប្រកួតកន្លងមកនេះឈ្នះ2ប្រកួតស្មើ4និងចាញ់រហូតដល់ទៅ9ប្រកួតអែនោ Man City ដាក់កម្រងយក Neymar Jr ថ្មីថ្មីនេះអនាគតរបស់ខ្សែប្រយុទ្ធ Neymar Jr នៅក្នុងក្រុម PSG ហាក់បីដូចជាកំពុងស្ថិតនៅក្នុងភាពសង្ស័យយ៉ាងខ្លាំងបន្ទាប់ពីគេបានជួបភាពលំបាកខ្លាំងនៅក្នុងរដូវកាលនេះដោយសារតែរបុសក៏ចេញហើយថែមទាំងត្រូវបាននាយគ្រប់ត្រួតរបស់ខ្លួនស្រេចចិត្តប្រមាថថែមទៀតការពីរប្រកួតនៅក្នុងក្របខ័ណ្ឌលីកអងរបស់បារាំងទល់ជាមួយនឹងក្រុមបកដូកាលពីចុងសប្តាហ៍កន្លងទៅជាក់ស្ដែង Neymar Jr ត្រូវបានផ្សព្វជាប់ទំនាក់ទំនឹងយ៉ាងខ្លាំងជាមួយនឹងការវិលត្រឡប់ទៅកាន់ក្លឹបបាស្អែលណាវិញកាលពីឆ្នាំ បានរបស់គេនៅក្នុងទឹកដីនៃប្រទេសបារាំងនឹងត្រូវផុតកំណត់រហូតដល់ចុងរដូវកាល2024-2025អណੌតែទោះបីជាយ៉ាងណាក៏ដោយយើងទៅតាមប្របាយការថ្មីៗពី FC Jay បានអះអាងថាក្រុមបង្វឹករបស់ក្រុម Manchester City លោក Pep Guardiola កំពុងចាប់ចាត់ចែងនាំយកខ្សែប្រយុទ្ធសញ្ជាតិប្រេស៊ីលទៅកាន់ទឹកដី Etihad Stadium យ៉ាងណាក៏ដោយរបាយការណ៍ដដែលនេះក៏បានបន្ថែមទៀតថាក្លឹប Barcelona និង Newcastle United ក៏អាចនឹងប្រជែងជាមួយនឹងក្រុម Man City សម្រាប់ការចោះហត្ថលេខាលើ Neymar Jr. បាស្អេឡូណាត្រូវការឲ្យរៀលម៉ាត្រីតចាញ់ការប្រកួតខ្លះគ្រូបង្វឹកក្រុមបាស្អេឡូណាលោកសាវីហានណដាសចង់ឲ្យក្រុមរៀលម៉ាត្រីតចាញ់ការប្រកួត២-៣ទៅ៤ប្រកួតដើម្បីប្រជែងចឹងអាចក្របខ័ណ្ឌឡាលីហ្กาនៅក្នុងរដូវកាលនេះអ្នកចាត់ការទូទៅរបស់ក្រុមបាស្អេឡូណាកំពុងដឹកនាំក្រុមឈ្នះជាបន្តបន្ទាប់បាននិយាយថាការឈ្នះក្របខ័ណ្ឌឡាលីហ្กาនិងពិបាកខ្លាំងណាស់នៅក្នុងរដូវកាលនេះយើងមិនអាចមានសន្តិភាពនិយមពេកនោះទេគ្រូបង្វឹកសញ្ជាតិអេស្ប៉ាញលោកសាវីហានណដាសបានបន្តលើកឡើងទីថាយើងនឹងត្រូវការឲ្យក្លឹបរៀលម៉ាត្រីតចាញ់២-៣ទៅ៤ប្រកួតតែជាអកុសលពួកគេបានច តាមតែពីប្រកួតតែប៉ុណ្ណោះក្នុងរដូវកាលនេះជាការប៉ះបាស្អេឡូណានឹងអាចទម្លាក់ក្រុមសាវីឡាលួតទៅកាន់ចំណាត់ថ្នាក់លេខ2ប្រសិនបើពួកគេបន្តការឈ្នះប្រកួតនៅខាងដែនរបស់ពួកគេទោះយ៉ាងណាក៏ដោយសាវីគ្រាន់តែស្រមៃចង់នៅតែក្រោមរៀលម៉ាត្រីតមួយតែប៉ុណ្ណោះប្រូបាស្អេឡូណាមានគម្លាតឆ្ងាយពេកពីក្រុមរៀលម៉ាត្រីតពុលគឺរកដាច់ទៅ15ពិន្ទុអណោ អ្នកគមត្រូលឆែលស៊ីឈប់ហើយឈ្មោះមិនចាស់ក្លឹបតោះទៅទៀតទៅរ៉ូមែនអប្រាមូវីកត្រូវបានរដ្ឋាភិបាលចក្រភពអង់គ្លេសដាក់ទណ្ឌកម្មនឹងដកសិទ្ធ២តํานាញ់ជាប្រធានក្លឹបតៅខីឆែលស៊ីហើយក្រុមអ្នកគមត្រូលតៅខីឆែលស៊ីបានបង្ហាញការគមត្រូលនឹងការដង្គុនរបស់ពួកគេចំពោះមហាសដ្ឋសញ្ជាតិរុស្ស៊ីលោកអប្រាមូវីកដែលត្រូវបានចោទប្រកាន់ថាគឺជាអ្នកគមត្រូលលោកវ្លាឌីមៀពូទីននឹងការឈ្លានពានរបស់រុស្ស៊ីទៅកាន់ប្រទេសអ៊ុយក្រែននៅកីឡាឋានស្តេនហ្វតព្រីកាពីថ្ងៃសៅនៅក្នុងការលេងទល់ជាមួយនឹងក្រុមញូក បានលោករូមែនអប្រាមវិកនិងបានសរសេរភ្ជាប់ជាមួយនឹងពាក្យថា The Roman Empire ហើយផ្ទៃខាងក្រោយនៃបដាកកស្រដៀងទៅនឹងពលនៃទ ung ជាតិរុស្ស៊ីនៅក្នុងការប្រគត់ជាច្រើនអ្នកគ្រប់ត្រូលក្រុមតើខេឆែលស៊ីបានស្រ័យហៅឈ្មោះរបស់លោកអប្រាមវិករួមទាំងការអបអស់សាទរមួយនីតិទៅកាន់ជន់រងគ្រោះនៅក្នុងសង្គ្រាមនៅអ៊ុយក្រែនហើយឥឡូវនេះរដ្ឋាភិបាលអង់គ្លេសក៏បានស្នើឲ្យអ្នកគ្រប់ត្រូលតើខេឆែលស៊ីឈប់ច្រៀងហើយឈ្មោះលោករូមែនអប្រាមវិកតទៅទៀតទៅ Zidane ចង់បានជួយ D al Barca ដើម្បីមកជួយ Messi <laughs> ពាក្យចចាំរ៉ាមលោក Pochettino កំណត់ត្រូវអនុវត្តដំណើរត្រឹមបញ្ចប់រដូវកាលខាងមុខនេះហើយថ្នាក់ដឹកនាំក្លឹប PSG នឹងបង្វែរនៃការនាំយកគ្រូតំណែងជើង સિnadi Zidane ឲ្យមកជួយដឹកនាំជំនួសយ៉ាងណាការមកដល់សាននេះនេះຈັດការទ្រឹតិសញ្ជាតិបារាំងក៏ទៀមទាឲ្យថ្នាក់លើរបស់ក្លឹបត្រូវយល់ព្រមទៅតាមលេខខាងមួយចំនួនខមមួយនៅក្នុងចំណោមលេខខាងទាំងនោះគឺអតីតគ្រូបង្វឹករបស់ក្រុម Real Madrid បានមើលឃើញអំពីចន្លោះប្រហោងនៃប្រព័ន្ធជើងក្រុមរបស់ក្រុម PSG ហើយទៀមទាជាដៃខាតឲ្យក្លឹបត្រូវតែទៅច di alba ចេញពីទឹកដីខេមនូដូចបីដាត់បាល់ដល់ជើងខ្សែប្រយុទ្ធលីអាណាល់မាស៊ីនៅតំបន់ខាងលើស៊ីនីឌីស៊ីដានជឿជាក់ថាមានតែខ្សែការពារស្លាប់សញ្ជាតិអេស្ប៉ាញអាល់បាតេបណលទៅបអាចដល់ស្រាយបញ្ហាដែលមីស៊ីកំពុងតែជួបប្រទីការសហការគ្នារវាងជូឌីអាល់បានិងលីអាណាល់မាស៊ីនឹងនាំឲ្យ PSG អាចបង្កើតផ្លែផ្កាជោគជ័យជាងពេលបច្ចុប្បន្នហើយសំខាន់ទៀតកីឡាករសញ្ជាតិអាសង់ទីនកោនឹងអាចដល់ខ្លួនចេញពីស្រមោលដ៏អក្រក់ផងដែរនេះបើជើងទៅតាមសារព័ត៌មាន El Nacional របស់ស៊ីនេដឹកស៊ីដានតបតអីពេលចុងក្រោយនេះកីឡាករវ័យ32ឆ្នាំកំពុងខ្លាចជីចំណាយខ្វះពុំបានរបស់អ្នកចាត់ការទឹតទៅសាវីហណដាសហើយនៅក្នុងតํานាញ់ខ្សែការពារស្លាប់ឆ្វេងអាល់បាសឹងតែ mau ដាច់រដូវកាលនេះសរុបគេបង្ហាញខ្លួន32ប្រកួតរកបាន2គ្រាប់អាស៊ីស9លេខសពលភាពក ontract របស់កីឡាករសញ្ជាតិអេស្ប៉ាញរូបនេះសេះសល់ដល់ចុងខែមិថុនា2024ជាមួយនឹងហាងឆេងដំឡែកខ្លួនផ្ដាច់ល្បាក់2ដល់5ទៅ20លានអឺរ៉ូបន្តទៅរឿងមួយទៀតប្រវែលជំនាញពាក្យច របស់គីលៀនអេមបេទៀតសោតក្លាប់កានកាប់ដោយសម្ព័ន្ធកាតា Spot Investment ក៏អាចនឹងត្រូវបាត់បង់ខ្សែប្រយោជន៍នៃ Ma GR Angel D Maria នឹង ខ្សែការពារស៊ឺជីអរ៉ាមុសនៅក្នុងបន្ចប់រដូវកាលខាងមុខនេះករណីអែនជែលឌីម៉ារៀបើយុគតាមសារព័ត៌មាន AS បានចោទផ្សាយថាទោះបីតែគេអាចមានជម្រើសបន្តកង់ត្រាថ្មីថ្ថីមួយឆ្នាំតែកីឡាករសញ្ជាតិអាសង់ទីនហាហ៍ចង់ដាច់ចិញនៅក្នុងលក្ខណ្ឌដោយគ្មានតម្លៃផ្ទេរទៅកាន់ត្រនុមថ្មីជាងក៏ដោយសារតែមុនឃើញអំពីការធ្លាក់ចុះនៃតម្រង់លេងដែលតើបតែបរាជ័យនៅក្នុងពានរង្វាន់ Champions League ជាថ្មីហើយគេកំពុងឲ្យភ្នាក់ងារសិក្សាអំពីលទ្ធភាពនៅក្នុងការវល់ប្រឡបទៅកាន់ក្រុម ريال ម៉ា дри តដែលជាក្រុមចាស់របស់គេស្រដៀងគ្នានេះផងដែរនៃម៉ាជាអស្ក្រោយរោងពៀ គុននឹងសម្ដែងស្ន័យចំអកពីអ្នកគាំទ្រនៅកីឡដ្ឋានកេហាបីដូចជាអស់ចិត្តទៅនឹងបន្តនៅរួចកចង់ផ្ទេមុនកងត្រាររហូតដល់ទៅ3ឆ្នាំដោយអាចវិលទៅកាន់ក្លឹបចាស់របស់កេបាស្េឡូណាឬក៏របស់ជំហានធំទៅកាន់ក្លឹបនៅក្នុងទឹកដីអាមេរិកដើម្បីກັບលุยធំនៅទីនោះតែម្ដងចំណក្រោយគឺសិជីអូរ៉ាម៉ូសបញ្ហារបស់គេគឺត្រង់ថាការដមានរបបអែតឆាប់ឈោរួចมันអាចទទួលបានពេលវេលាលេងជាប់លាប់ក្រំការដឹកនាំរបស់លោកភូឈធីណូកីឡាករសញ្ជាតិអេស្ប៉ាញរូបនេះមើលឃើញថាបើបន្តបែបនេះទៀតគឺពនបានខែទៀតកីឡាករសញ្ជាតិអេស្ប៉ាញរូបនេះក៏បានមើល ឃើញថាបើនៅតែបន្តបែបនេះប្រហែលខែទៀតនោះអាជីពនិងគេឈ្មោះរបស់គេក៏ប្រកັດជាធ្លាក់គាត់ជាខ្លាំងហើយពិបាកស្រោចស្រង់ជាជាងមិនខាននៅពេលបន្តដូចនេះកាយលីលោកស្វែងរកក្លឹបថ្មីត្រឹមរដូវកដាខាងមុខនេះគឺជារឿងដែលគួរតែត្រូវធ្វើជាទីបំផុត លោកឌីហ្គោសាម៉ាណេគ្រូបង្វឹករបស់ក្រុមអេតម៉ាឌ្រីតរត់កិច្ច២ដបទឹកសុតក្រោយចប់ការប្រកួតលោកឌីហ្គោសាម៉ាណេបានរត់ជុលទៅកាន់បន្តផ្លាស់សម្លៀកបំពាក់ភ្លាមភ្លាមក្រោយចប់ការប្រកួតដោយសានតៃអ្នកគមត្រូលរបស់ក្រុមមេនឆេស្ទើយូណៃតេតបានគប់ដបទឹកសុតដាក់ខ្លួនខាងពេជក្រុមរបស់លោកសាម៉ាណេបានទម្លាក់ក្រុមមេនយូពីពានវ៉ុនយូហ្វាឆេមពียนលីកត្រឹមវគ្គ16ក្រុមចុងក្រោយនៅយុគឆ្នាំនៅក្នុងលទ្ធផល1-0តែក្រោយចប់ការប្រកួតនេះភ្លាមភ្លាមលោកសាម៉ាណ ម្ដងដោយសារតែដូចឆ្នាំហើយទៅលោកបានរត់ជុលយ៉ាងលឿនដើម្បីកែកផ្លាច់ត្រូវក្បាលឬមានបញ្ហាប្រព័ន្ធផ្សេងផ្សេងតែបើតាមវីដេអូគេបានឃើញដបទឹកសុតខ្លះត្រូវក្បាលរបស់លោកសាម៉ីណេផងដែរកាលដែលអ្នកគណត្រូលក្រុម Manchester United គប់ដាក់លោកបែបនេះគឺត្រូវបានមកតិមួយចំនួនយល់ឃើញថាដោយសារតែលោកគឺមិនបានទៅស្វាគមន៍អ្នកຈັດការទូទៅ Manchester United លោករ៉ានីការធ្វើបែបនេះមើលទៅគឺมันសមរម្យសម្រាប់ក្នុងចាត់នីយ៍គណត្រូលទៅពួកគេធ្វើបែបនេះ រ៉ានីកសន្យាជួយមេនយូដើម្បីដណ្ដើមកាប់អីឆេមពียนលីកក្រោយឆ្លាតចេញពីពានរង្វាន់ឆេមពียนលីករ៉ានីកបានបញ្ជាក់ថាលោកនិងជាយាមជួយក្រុម Manchester United ដើម្បីបញ្ចប់រដូវកាលនៅក្នុងកម្រិតដ៏ខ្ពស់បំផុតថ្លែងប្រាប់ទៅកាន់ BT Sport រ៉ានីកបាននិយាយថាឯលេននេះវាលឿនពេកហើយយើងមានការប្រកួតចំនួន9ប្រកួតទៀតដើម្បីលេងនៅក្នុងក្របខ័ណ្ឌ প্রিম លីកយើងនិងជាយាមបញ្ចប់រដូវកាលនេះនៅក្នុងកម្រិតដ៏ខ្ពស់បំផុតយើងចង់មានសេតចូលរួមនៅក្នុងការប្រកួតឆេមពียนលីកម្តងទៀតហើយយើងដឹងយ៉ាងច្បាស់ថាយើងត្រូវការ ក្រុមបង្វឹកក្រុម Manchester United រូបនេះក៏បានបន្តទៀតថាឥឡូវនេះដើម្បីគិតអំពីរបៀបដែលយើងអាចបញ្ចប់កុំលៀតពីក្រុមកំពូលគឺលឿនពេកហើយការបដិសអារម្មណ៍របស់ខ្ញុំគឺតែលឿកាបញ្ចប់កម្រិតដែលអាចធ្វើឲ្យបានខ្ពស់បំផុតជាមួយនឹងក្រុមមួយនេះបន្តមកវាដល់ពេលដែលត្រូវនិយាយអំពីរឿងផ្សេងទៀតហើយគួរឲ្យដឹងផងដែរថា Manchester United បានធ្លាក់ចាញ់ពីក្របខ័ណ្ឌ Champions League បន្ទាប់ពីចាញ់ក្រុម Atlético Madrid មួយទៅនឹង0នៅក្នុងវា16ក្រុមចុងក្រោយនៅក្នុងទឹកដីខ្លួនឯងសរុបទាំងពីរជើងគឺពីរទៅនឹង1គណៈដែលពួកគេបានបដិញ្ញាចាត់ថា គម្រិតដ៏ខ្ពស់បំផុតនឹងធានានូវចំណាត់ថ្នាក់កំពូល Top 4នៅក្នុងក្របខ័ណ្ឌ Premier League